សម្ដេចករឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញដឹកនាំកិច្ចប្រជុំស្ដីពីរបាយការណ៍ស្ដីពីសំណេរសុំផ្លាស់ប្ដូរឧបករណ៍បច្ចេកទេសបំពាក់បន្ថែមឧបករណ៍ផ្ទុកទិន្នន័យនិងកែសម្រួលដើម្បីលើកកម្ពស់កម្មវិធីផ្នែកទុននៃប្រព័ន្ធគ្រប់គ្រងព្រំដែនកម្ពុជាហៅកាត់ថា CMBS នៅព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2023នេះនៅទីស្តីការក្រសួងមហាផ្ទៃលោកនាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានធ្វើសេចក្តីរាយការណ៍ជូនសម្ដេចក្រឡាហោមនិងអង្គប្រជុំអំពីប្រព័ន្ធគ្រប់គ្រងព្រំដែនកម្ពុជារួមមានសវៈតានៃការរៀបចំប្រព័ន្ធនេះដំណើរការមុខងាររបស់ប្រព័ន្ធលក្ខណៈបច្ចេកទេសដែលជាតម្រូវការបញ្ហាប្រឈមនិងសំណុំពរមួយចំនួនពាក់ព័ន្ធនឹងប្រព័ន្ធគ្រប់គ្រងព្រំដែនកម្ពុជាហៅកាត់ថា CMBS បន្ទាប់ពីបានស្ដាប់សេចក្តីរាយការណ៍របស់អគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍រួចមកសម្ដេចក្រឡាហោមសុខេងបានអញ្ជើញដឹកនាំសមាជិកសមាជិកាពិភាក្សានិងផ្ដល់យោបល់បន្ថែមលើសំណើសុំផ្លាស់ប្ដូរឧបករណ៍បច្ចេកទេសបំពាក់បន្ថែមឧបករណ៍ផ្ទុកទិន្នន័យនិងកែសម្រួលដើម្បីលើកកម្ពស់កម្មវិធីផ្នែកទុននៃប្រព័ន្ធគ្រប់គ្រងព្រំដែនកម្ពុជានិងបានផ្ដល់អនុសាសន៍មួយចំនួនផងដែរសូមបញ្ជាក់ថាប្រព័ន្ធគ្រប់គ្រងព្រំដែនកម្ពុជាមានសមត្ថភាពត្រួតពិនិត្យឯកសារធ្វើដំណើរខ្លែងបន្លំនិងខ្លែងក្លាយការរក្សាផ្ទៀងផ្ទាត់ជាមួយបញ្ជីមុខសញ្ញាទៀងផ្ទាត់ផ្ទៃមុខជាក់ស្ដែងជាមួយនឹងរូបថតខាងក្នុងរបស់លិខិតឆ្លងដែនការរក្សានិងផ្ទៀងផ្ទាត់ក្រយៅដៃការរក្សាទុកទិន្នន័យប្រវត្តិធ្វើដំណើរនិងទិន្នន័យដំណើរចេញចូលដោយមានបំពាក់ឧបករណ៍សំខាន់សំខាន់ដូចជាម៉ាស៊ីនមេមជ្ឈមណ្ឌលកណ្ដាល HQ server ម៉ាស៊ីនមេតាមបណ្ដាប៉ោះច្រកវាអន្តរជាតិឧបករណ៍បំពាក់ការងារក្នុងបញ្ជីនិងត្រួតពិនិត្យចល័តតាមកំពង់ផែជាដើម